្រសួងទេសចរតម្រូវឲ្យបង្ហាញតម្លៃសេវាទំនិញម្ហូបអាហារឲ្យច្បាស់និងហាមឡើងថ្លៃពេលបន់អំទូករដ្ឋមន្ត្រីក្រសួងទេសចរណែនាំ10ចំណុចដើម្បីពង្រឹងគុណភាពសេវាកម្មទេសចរក្នុងប្រតិភិបន់អំទូកដោយគិតទៅដល់ចំណុចតូចៗតែសំខាន់មួយចំនួនដូចជាបញ្ហាចំណតនិងបញ្ហាអនាម័យបន្ទប់ទឹកជាដើមតាមរយៈសេចក្តីណែនាំស្តីពីការពង្រឹងគុណភាពសេវាកម្មទេសចរក្នុងប្រតិភិបន់អំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកដែលចេញនៅថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2024អៃដាមហ៊ូតហៈរដ្ឋមន្ត្រីក្រសួងទេសចរបានបញ្ជាក់ថាជារៀងរាល់ឆ្នាំប្រជាជនខ្មែរគ្រប់រូបនៅទូទាំងប្រទេសជាណាចក្រកម្ពុជាតែងតែប្រារព្ធប្រតិភិបន់អំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកប្រកបដោយសាមគ្គីភាពភាពស្និទ្ធស្នាលនិងសេចក្តីសប្បាយរីករាយក្រោមម្លប់សន្តិភាពក្នុងឱកាសនៃប្រតិភិធីបុណ្យអំទូកបណ្ដែតប្រទីបនិងសម្ព្រះប្រខែអកអំបុកដែលនឹងប្រព្រឹត្តទៅរយៈពេល3ថ្ងៃ14 15 16ខែវិច្ឆិកាឆ្នាំ2024ដើម្បីចូលរួមទទួលបដិសន្ធារកិច្ចភ្ញៀវទេសចរជាតិអន្តរជាតិដែលអញ្ជើញចូលរួមទស្សនានិងកំសាន្តសប្បាយរីករាយក្នុងប្រតិភិធីបុណ្យប្រពៃណីជាតិខ្មែរនេះក្រសួងទេសចរសូមធ្វើការណែនាំដល់ប្រិនបត្តិកោទេសចរទាំងអស់ដូចតទៅមួយត្រូវផ្ដល់កិច្ចសហការល្អជាមួយអាជ្ញាធរមានសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ដើម្បីធានារក្សាសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់សាធារណៈនិងរក្សាឲ្យបាននៅអនាម័យព្រមទាំងសោភ័ណភាពនៅតាមមូលដ្ឋានអាជីវកម្ម២ត្រូវរៀបចំចំណតឲ្យបានគ្រប់គ្រាន់ជូនភ្ញៀវទេសចរជាតិអន្តរជាតិដែលមកទទួលសេវាកម្មអាជីវកម្មរបស់ខ្លួនដោយត្រូវជូនដំណឹងដល់ភ្ញៀវដីពីទីតាំងដែលអាចប្រើប្រាស់ជាចំណតត្រឹមត្រូវដោយមានបំពាក់ស្លាកសញ្ញាបញ្ជាក់និងមិនត្រូវបណ្ដិតបណ្ដោយឲ្យមានការចតទូចក្រយានយន្តនិងយានយន្តដោយគ្មានសណ្ដាប់ធ្នាប់ដែលអាចបង្កផលប៉ះពាល់ដល់ចរាចរណ៍លើផ្លូវសាធារណៈ3ត្រូវរៀបចំតុបតែងលម្អអំពូលភ្លើងបំភ្លឺនិងបង្ហាញទងជាតិនៃប្រជាណាចក្រកម្ពុជានៅផ្នែកខាងក្រៅទីតាំងអាជីវកម្មផ្នែកខាងក្នុងអាជីវកម្មត្រូវរៀបចំដាក់តាំងព្រះឆាយាល័ក្ខព្រះអង្គទាំង3ស្របតាមការណែនាំរបស់ក្រសួងព្រះបរមរាជវាំង4រាល់ការរៀបចំតុបតែងលម្អទាំងផ្នែកខាងក្នុងនិងខាងក្រៅទីតាំងអាជីវកម្មរបស់ប្រណបត្តិកោទេសចរសូមបង្ហាញអំពីវប្បធម៌ខ្មែរអត្តសញ្ញាណខ្មែរឬអត្តសញ្ញាណពិសេសរបស់រាជធានីខេត្តនិងមិនប្រះចាកពីប្រពៃណីទំនៀមទម្លាប់ខ្មែរ5ត្រូវបង្ហាញផលិតផលឬសេវាកម្មអាជីវកម្មជាសាធារណៈតាមគ្រប់ទម្រង់និងត្រូវបញ្ជាក់តម្លៃនិងលក្ខខណ្ឌអនុវត្តផ្សេងៗឲ្យបានច្បាស់លាស់ដែលចាំបាច់សម្រាប់ជាមូលដ្ឋានដល់ភ្ញៀវក្នុងការពិចារណាជ្រើសរើសទិញផលិតផលទេសចរឬប្រើប្រាស់សេវាកម្មទេសចរ6ត្រូវរក្សាតម្លៃផលិតផលឬសេវាកម្មឲ្យបានសមរម្យនិងពង្រឹងគុណភាពសេវាកម្មទេសចរល្អប្រសើរ7ត្រូវក្រើនរំលឹកអំពីសីលធម៌សុជីវធម៌និងបណ្ដុះបណ្ដាលបុគ្គលិកអំពីការទទួលបដិសន្ធារកិច្ចនិងជំនាញដែលចាំបាច់ពាក់ព័ន្ធនឹងអាជីវកម្មសេវាកម្មទេសចរព្រមទាំងរៀបចំឲ្យបុគ្គលិកមានឯកសណ្ឋានត្រឹមត្រូវទៅតាមផ្នែកនីមួយៗពិសេសស្នើសុំឲ្យមានការបញ្ចូលលក្ខណៈជាខ្មែរ8ត្រូវយកចិត្តទុកដាក់ចំពោះការរក្សាអនាម័យបន្ទប់ទឹកដោយត្រូវដាក់វេនសម្អាតជាប្រចាំឲ្យបានញឹកញាប់និងមានសម្ភារៈគ្រប់គ្រាន់មានជាអាចសាប៊ូលាងដៃក្រដាសជាដើមសូមបែងចែកវេនបន្ទប់ទឹកបុរសនិងនារីនិងរក្សាឲ្យមានសុវត្ថិភាព9ត្រូវយកចិត្តទុកដាក់និងចូលរួមតាក់ទាញភ្ញៀវជាតិអន្តរជាតិចូលរួមឲ្យបានសកម្មនៅយុទ្ធនាការម្នាក់ៗជាអ្នកផ្សព្វផ្សាយទេសចរកម្ពុជាម្នាក់10ត្រូវគោរពតាមច្បាប់និងលិខិតបទកថាគតិយុត្តពពន់ជាធរមានរបស់រដ្ឋាភិបាលក្រសួងទេសចរនិងរដ្ឋបាលថ្នាក់ក្រោមជាតិ TNM ទូរទស្សន៍អនឡាញនិងបងគីនៅកម្ពុជា